រោយផ្ទុះកូវីដនៅកាស៊ីណូ The Century នៅខេត្តព្រះសីហនុអាញាធើចេញបំភ្លឺរដ្ឋបាលខេត្តព្រះសីហនុបានចេញសេចក្តីប្រកាសព័ត៌មាននៅយប់ថ្ងៃទី30ខែកញ្ញាឆ្នាំ2021នេះពីករណីផ្ទុះកូវីដ19នៅក្នុងកាស៊ីណូ The Century នៅតំបន់ OP ក្នុងសង្កាត់ដី4ក្រុងព្រះសីហនុក្នុងនោះដែរបើយោងទៅតាមសេចក្តីប្រកាសព័ត៌មានរបស់រដ្ឋបាលខេត្តព្រះសីហនុមានខ្លឹមសារដូចតទៅនៅថ្ងៃទី25ខែកញ្ញាឆ្នាំ2021ក្រុមឆ្លើយតបបន្ទាន់នៃមន្ទីរសុខាភិបាលខេត្តបានយកសំណាក់ពីបុគ្គលិកបម្រើការនៅកាស៊ីណូ The Century និងអគារស្នាក់នៅរបស់បុគ្គលិកកាស៊ីណូ The Century ស្ថិតនៅភូមិលេខ5សង្កាត់លេខ4ក្រុងព្រះសីហនុខេត្តព្រះសីហនុដោយជាលទ្ធផលគឺបានតែរកឃើញវិជ្ជមាន COVID-19 ជាច្រើនអ្នកដោយពិនិត្យមើលទីតាំងនោះអគារធំទូលាយនិងមានកន្លែងស្នាក់នៅសមរម្យរដ្ឋបាលខេត្តបានចេញសេចក្តីសម្រេចលេខ208សសរចុះថ្ងៃទី26ខែកញ្ញាឆ្នាំ2021ក៏សម្រេចដាក់កាស៊ីណូ The Century និងអគារស្នាក់នៅបុគ្គលិកកាស៊ីណូ The Centuryជាកន្លែងធ្វើចតលេខស័កនិងជាកន្លែងព្យាបាល COVID-19 និងជាកន្លែងធ្វើចតលេខស័កចំពោះអ្នកដែលបានព្យាបាលជាសះស្បើយហើយដែលទទួលតេស្តលទ្ធផល COVID-19 អវិជ្ជមានពីលើកជាមួយគ្នានោះរដ្ឋបាលក៏សម្រេចផ្តល់ជំរើសសម្រាប់អ្នកជំងឺថាតើចង់ទៅព្យាបាលនៅមន្ទីរពេទ្យឬក៏ស្នាក់នៅក្នុងទីតាំងខាងលើនេះផងដែរចំពោះអ្នកជំងឺដែលស្នាក់នៅព្យាបាលទីតាំងកលើគឺត្រូវបានក្រុមគ្រូពេទ្យនៃមន្ទីរសុខាភិបាលខេត្តចុះពិនិត្យព្យាបាលយ៉ាងយកចិត្តទុកដាក់និងតាមដានសុខភាពអ្នកជំងឺជាប្រចាំព្រមទាំងបង្កើតក្រុម Telegram ដាក់ឈ្មោះថាទប់ស្កាត់ COVID-19 ដើម្បីផ្តល់ភាពងាយស្រួលក្នុងការទំនាក់ទំនងរវាងអ្នកជំងឺនិងក្រុមគ្រូពេទ្យចំពោះអាហារហូបចុកគឺបានផ្តល់ជូន4ពេលក្នុងមួយថ្ងៃពីម្ចាស់កាស៊ីណូរបស់ខ្លួនផងដែរជាស្ដែងកាលពីថ្ងៃទី27ខែកញ្ញាឆ្នាំ2021ក្រុមគ្រូពេទ្យរបស់យើងបានចុះពិនិត្យសុខភាពអ្នកទាំងអស់នោះហើយឃើញថាមិនមានបញ្ហាអ្វីកត់សម្គាល់នោះទេនិងបានផ្ដល់ថ្នាំសម្រាប់រយៈពេល3ថ្ងៃដោយបានណែនាំបន្ថែមករណីមានអាការៈមិនស្រួលខ្លួនសូមទំនាក់ទំនងទៅកាន់ក្រុមគ្រូពេទ្យភ្លាមៗដល់ឡាយនៅថ្ងៃទី29ខែកញ្ញាឆ្នាំ2021ប្រមាណជាម៉ោង 9:21 នាទីមានអ្នកផ្ញើសារចូលក្នុងក្រុម Telegram ទប់ស្កាត់ COVID-19 បានប្រាប់ថាមានអ្នកជំងឺម្នាក់ឈ្មោះហ៊ានស្រីនិចភេទស្រីអាយុ28ឆ្នាំមានអាការៈក្អួតពេលនោះក្រុមគ្រូពេទ្យក៏បានពិនិត្យនិងផ្ដល់ថ្នាំជូនព្រមទាំងទំនាក់ទំនងសួរនាំដើម្បីតាមដានអាការៈជំងឺរបស់គាត់លុះដល់ម៉ោង 6:30 នាទីខែកញ្ញាឆ្នាំ2021អ្នកជំងឺមានអាការៈមិនធូរស្រាលនិងបាត់បង់ជាតិទឹកច្រើនហើយត្រូវបានរថយន្តសង្គ្រោះដឹកទៅមន្ទីរពេទ្យក៏ប៉ុន្តែបានជាងកន្លះម៉ោងក៏ស្លាប់បាត់បង់ជីវិតទៅបើតាមការបញ្ជាក់ពីក្រុមគ្រូពេទ្យគឺដោយសារពុលអាហារក្អួតនិងបាត់បង់ជាតិទឹកច្រើនរហូតដល់ម៉ោង12ថ្ងៃត្រង់ដដែលមាន account Facebook ឈ្មោះថាដួងច័ន្ទស្រីពៅបាន live ផ្ទាល់ដោយមានគ្នាចំនួន5នាក់បានចោទប្រកាន់ទៅលើអាជ្ញាធរថាពួកខ្លួនបានធ្វើតេស្តមានវិជ្ជមានកូវីដដែលមិនត្រូវបានគេបញ្ជូនទៅព្យាបាលឡើយតែផ្ទុយស្រឡះពីការពិតជាក់ស្ដែងគឺពួកគាត់ទាំងអស់គ្នាត្រូវបានព្យាបាលយ៉ាងយកចិត្តទុកដាក់ពីសំណាក់ក្រុមគ្រូពេទ្យរបស់យើងនៅទីតាំងអគាររបស់គាត់ដែលត្រូវបានរដ្ឋបាលខេត្តកំណត់ជាទីតាំងសម្រាប់ព្យាបាលកូវីដ19រហូតដល់ម៉ោង4រសៀលថ្ងៃដដែលអាជ្ញាធរនិងក្រុមការងាររបស់យើងបានទៅអញ្ជើញពួកគាត់ដើម្បីយកទៅព្យាបាលនៅមន្ទីរពេទ្យតែពួកគាត់មិនចុះពីអគារនោះទេរហូតដល់ម៉ោង 7:27 នាទីយប់គឺពួកគាត់ចុះមកជួបក្រុមការងារហើយបានបដិសេធមិនព្រមទៅព្យាបាលនៅមន្ទីរពេទ្យនោះទេគឺសូមស្នាក់នៅនឹងព្យាបាលនៅទីតាំងខាងលើនៅកន្លែងធ្វើការរបស់គាត់ដដែលហើយបានសន្យាថានឹងធ្វើការឡាយផ្ទាល់ដើម្បីបកស្រាយអំពីការយល់ច្រឡំរបស់ពួកគាត់មកលើក្រុមគ្រូពេទ្យនិងអាជ្ញាធររបស់យើងវិញរដ្ឋបាលខេត្តបញ្ជាក់ថាក្នុងករណីដែលបងប្អូនកំពុងសម្រាប់ព្យាបាលនៅទីតាំងខាងលើមានបំណងចង់បដូរទៅព្យាបាលនៅមន្ទីរពេទ្យផ្សេងដែលរដ្ឋបាលបានរៀបចំសូមទំនាក់ទំនងមកក្រុមការងារប្រចាំការតាមរយៈលេខទូរស័ព្ទ09393168
ដើម្បីធ្វើការសម្រុបសម្រួលជូនចំពោះការលើកឡើងមានការបង្ខាំងនិងបង្ខំបុគ្គលិកឲ្យធ្វើការនៅក្នុងកាស៊ីណូខាងលើដែលគ្មានការព្រមព្រៀងរដ្ឋបាលខេត្តនិងធ្វើការស៊ើបអង្កេតឲ្យបានលម្អិតករណីរកឃើញមានប្រព្រឹត្តល្មើសនោះរដ្ឋបាលខេត្តនឹងចាត់វិធានការទៅតាមផ្លូវច្បាប់មិនលើកលែងឡើយអាស្រ័យដូចបានជម្រាបជូនខាងលើនេះសូមសាធារណជនទាំងអស់ មានរីម្នាក់អះអាងថាជាបុគ្គលិកបម្រើការនៅក្នុងហាងកាស៊ីណូកែមអនឡាញឈ្មោះថាដឹសិនជូរីស្ថិតនៅក្នុងតំបន់អូពីសង្កាត់លេខ4ក្រុងព្រះសីហនុបានថតវីដេអូឡាយផ្ទាល់តាមហ្វេសប៊ុកនិងលើកឡើងថាមានមិត្តរួមការងារម្នាក់បានស្លាប់ដោយសារជំងឺកូវីដ-19កាលពីព្រឹកថ្ងៃទី30ខែកញ្ញាឆ្នាំ2020និងមានបុគ្គលិក439នាក់ទៀតបានឆ្លងកូវីដ-19ទាំងអស់ក្នុងកាស៊ីណូនោះខណៈនៃហ្វេសប៊ុកដែលមានឈ្មោះថាវ៉ាន់ម៉ាការ៉
mình bàn anh nhà ở bộ con lực tới chị bàn một tí đâu này dây đung luôn ở phụ quạt phụ cá hơi ao bạch chuôi trang chừng mình bà nhà mình làm thứ cứ trâu bằng hàng tục đại ao tham lếp hai cái miên cừu bẹt bẹt chấm mưa thay phụ quạt một tí bộ con lực sáng tít xong nó bỏ đà là nhà thơ miên xe mặt cánh vì sao ai đóng cùi chùm ra là bị bà khát bật xe nụ mì ta chui ăn trà cúm giao phụ quạt tới chị bán nơi mình tìm bẹt sáng phòng ដែលនៅថ្ងៃទី30ខែកញ្ញាឆ្នាំ2021នារីម្នាក់ទៀតដែលសុបិនបញ្ចេញឈ្មោះបានទូរស័ព្ទប្រាប់វិទ្យុក្នុងស្រុកមួយពីខាងក្នុងកាស៊ីណូឲ្យដឹងថាថាការកាស៊ីណូបានបិទគប់បុគ្គលិកកម្មករដែលបម្រើការងារនៅក្នុងចំនួន 436 7នាក់រយៈពេលមួយឆ្នាំ6ខែទៅហើយមិនឲ្យចេញក្រៅចាប់តាំងពីខែមីនាឆ្នាំ 2020មកម្លេះដោយក្រុមហ៊ុនបន្ថែមទឹកប្រាក់ឧបត្ថម្ភ 30% លើប្រាក់ខែ នៅរីម្នាក់នោះបានអះអាងទីថាថាការរបស់គេបានដាក់វិធានការគ្រប់គ្រងបុគ្គលិកយ៉ាងតឹងរ៉ឹងដោយសារខ្លាចរាតត្បាតជំងឺកូវីដ-19 ដោយមិនអនុញ្ញាតឲ្យចេញពីកាស៊ីណូនោះទេបុគ្គលិកក្នុងកាស៊ីណូមានកិច្ចសន្យាពីដំបូងជាមួយនឹងថៅកែថាអ្នកដែលត្រូវវិញសម្រាប់ថ្ងៃឈប់ត្រូវមានការចាំបាច់នៅឯផ្ទះក៏ដូចជាឪពុកម្ដាយឈឺជាដើមគឺបានអនុញ្ញាតពីក្រុមហ៊ុនឲ្យចេញទៅក្រៅបានក៏ប៉ុន្តែបុគ្គលិកបានអះអាង
បានឆ្លងជំងឺ COVID-19 ទាំងអស់គ្នាព្រមទាំងមានអ្នកស្លាប់ម្នាក់ទៀតផងដែរបាទហើយណាការលើកឡើងខាងលើនេះត្រូវបានរដ្ឋបាលខេត្តព្រះសីហនុបានធ្វើការបកស្រាយហើយដោយដែលអត្តន័យខ្ញុំបាទជម្រាបជូនខាងលើមុននេះបន្តិចបាទបាទហើយចំពោះអត្ថបទព័ត៌មាននេះខ្ញុំបាទសូមបញ្ជាក់តែប៉ុណ្ណេះជួបគ្នានៅវីដេអូក្រោយៗទៀតសូមអរគុណសូមគោរពលា